យើងចេញមកពីគ្រួសារអ្នកអត់សំណាងយើងស្ដួចស្ដើងជាងគេបន្តិចមែនតែបើមានឱកាសធ្វើការសុំធ្វើការឲ្យអស់ពីចិត្តទីមួយកុំបោះចោលការខំប្រឹងយើងកើតមកចំគ្រួសារអ្នកអត់មែនសំណាងយើងមានអត់ច្រើនទេហើយបើសិនជាយើងអត់ខំប្រឹងទៀតអានឹងគឺជាសួយធំមែនទែននៅក្នុងជីវិតរបស់យើងយើងចេញពីគ្រួសារអ្នកអត់តែកុំបោះចោលការខំប្រឹងរបស់យើងឲ្យសោះ គ្រូខ្ញុំក៏ផ្ដាំថាភ្លៀងនៅលើដំបូលផ្ទះអ្នកមានភ្លៀងនោះក៏ធ្លាក់លើដំបូលផ្ទះយើងដែរដំបូលគេធំទឹកផ្ទះគេបបោគេមិនត្រងក៏បានដែរប៉ុន្តែដំបូលផ្ទះយើងតូចបើសិនជាយើងខ្នះខ្នែងជាងគេបន្តិចយើងអាចសល់ទឹកខ្លះសម្រាប់ប្រើដែរយើងចេញពីតកូលអ្នកខ្សត់សំណាងយើងគឺស្ដួចស្ដើងជាងគេទៅហើយឱកាសយើងក៏តិចតួចជាងគេដែរប៉ុន្តែបើយើងផ្ដេកផ្ដួលមិនចាប់យកឱកាស ឱកាសតូចតូចទាំងអស់នឹងយើងអត់ខ្វល់ជាមួយវាទៀតអានឹងសំណាងយើងនឹងវារត់តខើយទៅទៀតឬក៏លែងមានក៏ថាបានយើងខ្សត់ទ្របតែកុំឲ្យខ្សត់ការខិតខំប្រឹងប្រែងឲ្យសោះទី2កុំបោះចោលគំនិតវិជ្ជមានរបស់យើងយើងកើតមកចំគ្រួសារនេះអត់មែនតែកុំបោះចោលស្មារតីវិជ្ជមាននៅក្នុងខ្លួនយើងឲ្យសោះទទួលស្គាល់ថាយើងកើតចេញពីគ្រួសារនេះអត់វាពិបាកខ្លាំងណាស់ពិបាកសពពិបាកគ្រប់សម្ពាធក៏ច្រើនសម្ពាយក៏ច្រើនអមរែកក៏ធំតែការគិតអវិជ្ជមានវាអត់បានជួយយើងឲ្យធូរស្បើយទេទៅចាំអ្នកខ្លះចាប់កាន់ការងារភ្លាមនឹក